就在爭取中高聲叫喊，是個劇變的一刻。當此刻一雙手被你緊握，不想知你快要跟他進化，時代要一天天分薄你我未來，難得一起時別要放開，誰願意躋身於複雜裏精彩，只想與你簡單相愛。時代裏太多恐懼，太多悲劇要襲來，難得擁緊時別再放開，無謂再分心於選擇裏，至少這一秒跟前是我。只求被愛，單純地愛。បងធំម៉ាក់ជាមួយម៉ាក់ទី3ព្យាយាមណាត់ស្រីឲ្យមកជួបបងក៏មិនជំទាស់បានន័យថាព្រមទទួលហើយអត់ទេឬដកចិត្តពីសៀយោហើយរឹតតែមិនមែនបងព្រមមកមើលខ្លួនទាំងដែលក្នុងចិត្តនៅមានគេចុះហេតុអីត្រូវលាក់បាំងអារម្មណ៍ខ្លួនឯងពេលនេះគេកាត់ផ្ដាច់បងមុនឲ្យបងធ្វើយ៉ាងម៉េចណាហើយចុះនៅពេលនេះពួយជើងកុំទៅអីឡោជើងរឿងបែបនេះយើងត្រូវតែស្វះស្វែងបាទស្វះស្វែងឲ្យធ្វើគេទើសទាស់ចិត្តនោះតែខ្ញុំថាមកពីគេជួបរឿងអាក្រក់ច្រើនពេកធ្វើឲ្យសម្របខ្លួនមិនតាន់ជារឿងធម្មតាដែលបងគួរតែអាណិនហើយក៏មិនគួរដកខ្លួនស្រួលដែរតែត្រូវតែឲ្យពេលគេបន្តិចព្រោះអ្វីដែលគេត្រូវការគឺការព្រួយបារម្ភគឺបានន័យថាបងត្រូវសាកគិតតាមគំនិតគេខ្លះបងជល់ហើយត្រូវឲ្យឯងមកបង្រៀនបងហើយសម្រាប់ថាចង់ទៅទេប្រកាសណាអូនពាក់ខ្សែកនេះហើយបងមិនហ៊ានធ្វើខុសទៀតទេណាខ្ញុំស្រឡាញ់បងទី5អូនមិនមែនគិតតែម្នាក់ឯងទេព្រោះបងក៏ស្រឡាញ់អូនដូចគ្នាចាំពេលដល់ពួយជើងធ្វើដៃថាទៅមើលព្រះច័ន្ទបានទេបងចង់នាំខ្ញុំទៅទេមែនហើយស៊ីយ៉ូបងមិនចង់ធ្វើជាបន្ទុកអូនទេកុំភ្លេចសន្យាណាពួកយើងឡាប់គាត់ហើយរត់រួចទេបងទី5បងទី5បងស្រីប្អូនប្រុសចង់តែប៉ិតអីបងនឹងឆាប់មកវិញចាំបងទីនេះហើយរឿងខ្លះទោះយើងមិនចង់ធ្វើក៏ត្រូវបង្ខំចិត្តធ្វើព្រោះថាយើងគ្មានជំរឿយូរត់ស្លន់ស្លាមកមានកាយកុំបញ្ញាពេកធ្វើតាមសម្រួលទៅបងស្រីណាត់តែមើលខ្លួនឆាប់ឡើងគាត់ទៅប្រាប់បានទេឡើងគេថាបងស្រីគេណាត់តែមើលខ្លួនឆាប់ឲ្យយើងទៅហាមណាស់នៅកន្លែងណាទៅកុំធ្វើឲ្យគេភ័យឲ្យគេប្រាប់តាមសម្រួលឈិងយិនសិងអ្នកប្រុសចុងមានរឿងអីទៅសីយ៉ូណាត់តែមើលខ្លួន
ស៊ីយ៉ូបារម្ភពីនាងណាអញ្ចឹងទៅវិញទៅ អ្នកប្រុសចង់ឈប់រវល់នឹងរឿងខ្ញុំបានទេ ហេតុអីបានចង់ទៅមើលខ្លួនមកខាងទៀតជាងឯណា ទៅត្រឡប់មកពីស្រុកក្រៅលើថាជាអ្នកនាង ព្រោះតែលុយនាងព្រមរៀបការជាមួយមនុស្សដែលមិន ព្រោះ ស្លាញ់ ខ្ញុំ ចឹង ចង់បានលុយរបស់គេតែវាខាត់បងត្រង់ដែរកុំឲ្យធ្វើជាបន្ទុកដល់អ្នកណាទៀតស៊ីយូក៏បានទៅរៀនឲ្យតែមានលុយបញ្ហាអាចដោះស្រាយបានទាំងអស់ ស៊ីយ៉ូចង់ក្តីសុខនាង តាំងពីថ្ងៃបងទី5លោតចូលក្នុងទឹកចិត្តខ្ញុំក៏ស្លាប់ទៅជាមួយដែរលែងមានក្តីសុខទោះរៀបតាមជាមួយអ្នកណាក៏មិនខុសគ្នាស៊ីយ៉ូបាទនាងគិតថារៀបការជាមួយនរណាក៏មិនខុសបាទអញ្ចឹងការជាមួយខ្ញុំទៅ អ្នកប្រុសចង់ខ្ញុំដឹងថាអ្នកប្រុសជាមនុស្សល្អព្រោះអាណិតខ្ញុំទៅនិយាយបែបនេះ ខ្ញុំអត់បានជឿឆាយទេខ្ញុំដឹងចិត្តខ្លួនឯងច្បាស់ណាស់ស៊ីយ៉ូពេលដែលឃើញនាងលេងជាមួយក្មេងៗនៅព្រះវិហារទឹកមុខនាងញញឹមញញែមពេលដែលឃើញនាងកាន់ខ្មៅដៃសរសេរអក្សរនាងចង់ចិញ្ចើមពេលដែលខ្ញុំឃើញនាងដឹងថាមួយស៊ុយកើតរឿងនាងជុំសឹងតែដាច់ខ្យល់ស្លាប់សុខទុក្ខរបស់នាងក៏ជាសុខទុក្ខខ្ញុំដែរខ្ញុំដឹងថាវាជាអ្វីមិនមែនជាការអាណិតតែវាគឺជាស្នេហា ខ្ញុំព្រមរៀបការជាមួយអ្នកណាក៏បានត្រូវតែមិនមែនលោក នាងមិនជឿខ្ញុំមែនទេឬមួយគឺនាងសពពើមខ្ញុំ លោកល្អជាមួយខ្ញុំស្អប់ខ្ពើមលោកយ៉ាងម៉េចបានតែរៀបការជាមួយអ្នកផ្សេងជាការដោះដូរខ្ញុំមិនដែលសោកស្ដាយតែព្រោះតែលោកល្អជាមួយខ្ញុំពេកខ្ញុំមិនចង់ធ្វើបាបលោកមិនចង់ឲ្យលោកអស់សង្ឃឹមខ្លាំងជាងនេះ នាងនៅខ្វល់ពីខ្ញុំបានន័យថាខ្ញុំនៅមានភាពសំខាន់នាងមិនចាំបាច់បារម្ភបោកខ្ញុំទេព្រោះខ្ញុំពេញចិត្តឲ្យនាងបោកប្រើតែបើខ្ញុំទ្រាំមើលនាងរៀបការជាមួយអ្នកផ្សេងដោយនាងមិនបានស្រឡាញ់គេខ្ញុំឈឺចាប់ជាងស្លាប់ទៀតខ្ញុំច្បាស់ជាមានអារម្មណ៍បែបហ្នឹង តែខ្ញុំមិនស័ក្តិសមឲ្យលោកស្រឡាញ់ទេ ខ្ញុំនឹងថាខ្ញុំមិនអាចជំនួសជាមួយស៊ួយបានហើយក៏មិនអាចគិតថាចង់ជំនួសដែរបើនាងគិតថាស្នេហាដែលសម្ពាធនាងខ្លាំងពេកខ្ញុំសន្យាជាមួយនាងថាមិនជាពីស្រឡាញ់ជាមួយនាងទេគ្រាន់តែសង្ឃឹមថាបាននៅជាមួយនាងដោយបើកចំហបានជួយមើលថែនាងការពារនាងអញ្ចឹងខ្ញុំអស់បារម្ភហើយ ខ្ញុំធ្លាប់ប្រាប់ខ្លួនឯងកុំឲ្យយំតែលើលោកនិយាយ ខ្ញុំសន្យាជាមួយនាងមិនធ្វើឲ្យនាងជុំឡើយ អ្នកប្រុសធំ ហើយខ្ញុំថាជីសឿនទៅ ជាសើ បានមានជិតក្រោយពិតមែនបងនឹងរៀបការជាមួយអូនស៊ីយ៉ូបាននាងគិតថារៀបការជាមួយអ្នកណាក៏បានអញ្ចឹងការជាមួយខ្ញុំទៅ បងទីប្រាំជាតិនេះសៀងយោគ្មានថ្ងៃបំភ្លេចបងទេ ប
នេះជារឿងពិបាកហើយ លោកប៉ាការពិតទៅលោកប៉ាក៏ចង់ឲ្យខ្ញុំការឆាប់ដែរមិនអញ្ចឹងទេ មកទី3រត់ស្រីឲ្យច្រើនអ្នកហើយមិនពេញចិត្តខ្លះទេ ស៊ីយូមិនល្អកន្លែងណាទៅ វងតកលមិនល្អ ប៉ុណ្ណឹងមិនមែនជាបញ្ហាគេក្រីក្រពិតមែនតែគេក៏ជាមនុស្សល្អដែរខ្ញុំថាគេប្រកាន់កិត្តិយសជាងកូនសិទ្ធិខ្លះទៅទៀតណាមិនដែលធ្វើអ្វីផ្ដេសផ្ដាស់រុកស៊ីចិញ្ចឹមខ្លួនលោកដោយធ្វើការគប់សពបែបយ៉ាងដើម្បីព្យាបាលប្អូនដែលមិនទទួលលុយពីខ្ញុំទេខ្ញុំសរសើរគេណាស់គេគឺជាមនុស្សស្រីល្អឃើញគេលំបាកធ្វើឲ្យខ្ញុំឈឺចាប់ខ្ញុំចង់ជួយគេចង់ថែគេចង់ឲ្យគេរស់នៅបានប្រសើរជាងនេះ ប៉ាល្មមអាចមើលដឹងថាឯងស្រឡាញ់គេខ្លាំងមែនទេស្នេហាមិនដែលមើលឋានៈនិងវងត្រកូលរឿងនេះប៉ាក៏មិនសូវខ្វល់ប្រមាណដែរ លោកប៉ាបាននេះថាលោកប៉ាមិនចំទាស់ ឯងចង់យ៉ាងម៉េចក៏តាមចិត្តឯងទៅតែមិញនេះប៉ាប្រាប់ហើយថានេះគឺជារឿងពិបាកសម្រាប់ប៉ា លោកប៉ាខ្ញុំគ្រាន់តែមកសួរយោបល់តែប៉ុណ្ណោះមិនបានប្រាប់ឲ្យប៉ាទៅនិយាយជាមួយម៉ាក់ទេ រឿងនេះប៉ាមិនថាទេតែបើចង់លួមម៉ាក់មិនមែនជារឿងងាយស្រួលទេ ខ្ញុំដឹងឲ្យប៉ាខ្ញុំធានាថាទឹកតែគង់ភាសាពេញនេះគ្រប់គ្នាត្រូវទៅបានផឹកមិនអញ្ចឹងខ្ញុំមិនរៀបការទេ បងមិនឲ្យមានស្រីបំរើទៅបាននរណាបំរើពួកយើងទៅ តាមពិតទៅច្បាប់មួយនេះតាក់ទើយូរណាស់មកហើយគ្មានអ្នកណាហ៊ានប៉ះពាល់ទេហើយសុករដ្ឋាភិបាលក៏សើរើឡើងតើត្រូវការអ្វីទៅ ឃើញច្បាស់ណាស់ថាដូចជាមានអ្នកណាម្នាក់លួចជំរុញពីក្រោយរឿងនេះ លោកតុងពួកយើងនិយាយគ្នាយូរហើយមិនក៏លោកមិនបញ្ចេញយោបល់អ្វីខ្លះទៅ មិនប្រាប់ក៏ដឹងដែរថាលោកច្បាស់ជាជំទាស់មែនទេលោកតុង វាក៏មិនមែនដែរព្រោះសង្គមយ៉ាងណាក៏ត្រូវឈានទៅមុខហើយម្យ៉ាងទៀតការផ្លាស់ប្ដូរអាចជារឿងល្អក៏ថាបានរឿងមិនទាន់ខ្លាចជាការពិតកុំទាន់អាស្លន់ស្លោអីថ្ងៃក្រោយចាំគិតគ្នាក៏បានដែរអូអញ្ចឹងក៏បាន យើងក៏បានដែរយើងនាំទៅផឹកតែវិញល្អជាងបានហើយ ល្អ លោកតុងពិតជាមើលឃើញវែងឆ្ងាយមែន គ្មានអ្នកណាល្ងងច្រំដែលនោះទេគេបានកម្រងនៅថងឡូវ៉ាន់មកព្រោះគេមានបណ្ដាញនឹងអាជ្ញាធរហើយគិតថាយើងគ្មានចំណេះដឹងមេធាវីហួរលោកធ្លាប់ទៅប្រជុំជាមួយនឹងពួកគេលោកដឹងអ្វីដែរទេ រាល់ពេលទៅប្រជុំលោកថូម៉ាំងក៏ទៅដែរហើយភាកច្រើននិយាយពីរឿងដែលពាក់ព័ន្ធភ្លើងព្រោះខាងយើងជា supplier មួយដំណល់ទៀតកម្រងរៀបចំបែបម៉េចយើងមិនអាចដឹងបានទេ ក្រែងថាកូនប្រុសលោកមកជួយមើលឲ្យមែនទេ ដែលចង់វ៉ាន់ឲ្យថូម៉ាស់មកធ្វើទីប្រឹក្សាអាចមានផែនការចង់ប្រើឋានៈជាវាយចាក់របស់ Lester មកជន់ពីលើកូនខ្ញុំ អាកញ្ជ្រោងនេះ ខ្ញុំលើមិនថាថូម៉ាស់នឹងបានស្នើទៅខាងរដ្ឋាភិបាលឲ្យដូចឈ្មោះកម្រងទៅជា Arthur Hill ស្អីគេហ៊ីល Arthur ជាឈ្មោះអង់គ្លេសរបស់ចុងវ៉ាន់មានន័យថាកម្រងនេះដាក់ឈ្មោះរបស់គេហើយ ធ្វើបែបនេះបានន័យថាគេដែលគេចែកឲ្យក៏ត្រូវដាក់ឈ្មោះនេះដែរមែនទេកុំសម័យឲ្យសោះឈប់សហការហើយ លោកតុងព្រមខាត់ដើមជារឿងតូចតែបើចុះកងត្រារួចហើយយើងអាចត្រូវសងសំណង វាចង់យកមុខតែវាមិនងាយស្រួលនោះទេជីមីខ្ញុំជឿថាបើទីនេះសាងសង់ជាអគារពាណិជ្ជកម្មច្រើនជាងកន្លែងស្នាក់នៅនោះផលប្រយោជន៍ទាំងអស់នឹងបានកាន់តែច្រើនលោកដឹងដែរទេអគារមួយខ្នងថ្លៃជួលមិនទាបជាង 10000 យួននោះទេវាពិតជាមានតម្លៃថ្លៃណាស់ឬថ្លៃលើសពីនេះទៀតហើយមួយខ្នងក៏ត្រូវកក់លុយ200,000 យួនសិនមែនទេបែបនេះបើសិនជាគិតជាមធ្យមចំណូលរបស់យើងគឺវាអាចនឹងកើនឡើងអូកំពុងតែនិយាយរឿងគម្រោងថងលោកវ៉ាន់មែនទេខ្ញុំក៏ចង់ដឹងដូចគ្នាដែរមិនស្មានថាលោកតុងក៏ចាប់អារម្មណ៍អញ្ចឹងគុយ ហើយនៅឪពុកឯងហត់នឿយហើយព្រោះតែគម្រោងមួយនេះបើខ្ញុំមានចំណែកក៏ចង់មកជួយគិតថែមម្នាក់ទៀតច្រើនគំនិតកាន់តែល្អខ្ញុំមកបែបនេះប្រហែលជាមិនថាទេមែនទេ
មិនថាទេមានតែត្រេកអរខ្ញុំណែនាំឲ្យស្គាល់ទីប្រឹក្សាគម្រោងយើងលោកធំណាលោកនៅចាំលោកតុងបានទេសួស្ដីលោកតុងរីករាយណាស់ដែលបានស្គាល់លោកសួស្ដីថ្ងៃចុះកុងត្រាពួកយើងក៏បានជួបគ្នាហើយមែនហើយត្រូវហើយមិននិយាយគ្នាដល់ណាហើយនិយាយពីលក្ខណៈទូទៅរបស់គម្រោងថាត្រង់ណាជាផ្លូវត្រង់ណាជាសួនត្រង់ណាជាផ្ទះលំហែត្រង់ណាជាអគារពាណិជ្ជកម្មហើយយ៉ាគ្រាន់តែមើលក៏ដាស់ក៏ទុកថារៀបផែនការបែបទេដោយធ្វើលេងបៃលុកបៃឡទៅកើតជនជាតិចិនជឿរឿងហុងស៊ុយធំបំផុតមុនសង់ផ្ទះយើងត្រូវមើលហុងស៊ុយមុនគេតើយល់ដែរទេទម្រាំអីជាគម្រោងធំត្រូវជៀសវាងអ្វីខ្លះដែរទៅចេះចោះល្អជាងខ្ញុំមានគ្រូហុងស៊ុយម្នាក់ចាំហៅគេឲ្យមកជួយមើលឲ្យចុះលោកតុងអរគុណចំពោះការណែនាំហើយខ្ញុំនឹងចាំទុកហើយនឹងយករឿងនេះទៅប្រាប់លោកប៉ាអញ្ចឹងល្អហើយកុំភ្លេចប្រាប់ឪពុកឯងផងដឹងដែរទេបាទមិនភ្លេចនោះទេខ្ញុំមានការប្រជុំទៀតឈប់រំខានហើយចាំខ្ញុំជូនដំណើរលោកទៅសិនហើយបាទលោកតុងជិះប្រពន្ធទី4របស់លោកចុងគេពិតជាមានចិត្តក្លាហានមែនបទសម្ភាសរបស់គេជាមួយអ្នកកាសែតពិតជាសមហេតុសមផលណាស់ខ្ញុំអានបទសម្ភាសហើយក៏មានការចាប់អារម្មណ៍ខ្លាំងផងដែរពេលនេះល្បីដល់ប្រទេសអង់គ្លេសទៅហើយជឿជាក់ថាច្បាស់ជាអាចជួយស្រីបំរើបានជាស្នាដៃរបស់លោកចុងទៀតហើយតាមពិតមិនពាក់ព័ន្ធនឹងខ្ញុំនោះទេត្រូវអរគុណប្រពន្ធខ្ញុំលោកកំដាក់ខ្លួនខ្លាំងពេកអីក្រៅពីអ្នកស្រីទី4ហើយនៅមានកូនប្រុសច្បងដែលប្រឹងប្រែងដើម្បីគម្រោងនេះថែមទៀតបើមិនមែនស្នាដៃលោកតើជាស្នាដៃអ្នកណាទៅមិនសោកស្ដាយទេដែលពួកយើងជឿជាក់លោករហូតមកខ្ញុំគ្រាន់តែឲ្យពាក្យណែនាំមិនហ៊ានយកមុខទេសួស្ដីអ្នកប្រុសទី2សួស្ដីលោកប៉ាលោករ៉ូបឺតសាន់លោកចិនសួស្ដីជីមីមានកាយដែររឿងតូចតាចទេពួកយើងនិយាយគ្នាចប់ហើយបើសិនជាឪពុកកូនមានរឿងនិយាយគ្នាពួកយើងមិនរំខានទេពួកយើងលាសិនហើយលោកចុងសង្ឃឹមថាការងារនឹងរលូនចុះសូមឲ្យមានក្តីសុខ Mr. Robertson បាយលោកជិនអញ្ជើញតាមតែប៉ាធ្លាប់ស្គាល់មិនមែនស្រួលទេគេច្បាស់ជាមានបំណងអ្វីហើយលោកប៉ាប្រយ័ត្នខ្លួនផងទៅតុងធីងហឹងនោះបកកែសង្ស័យខ្លាំងណាស់រឿងជាជន់ស្រីបំរើទៅដល់ណាហើយម៉ាក់ទី3សន្យាជាមួយម៉ាក់ទី4ឲ្យសមាគមស្ត្រីគាំទ្រចំណែកឆៃយាវិញក៏ព្រមនិយាយដូចគ្នាដែរដូច្នេះហើយលោកប៉ាកុំបារម្ភអីរដ្ឋាភិបាលយកចិត្តទុកដាក់រឿងនេះតែប៉ាចេញមុខមិនបានឯងជួយមើលឲ្យផងណាបាទប៉ាសៀយូជាក្មេងឆ្លាតរៀនឆាប់ចេះមិនតាន់អីផងក៏ចេះច្រើនតែហើយលោកប៉ូលីសលោកក៏ត្រូវឧស្សាហ៍ដែរខ្ញុំត្រូវចូលវិញរៀងរាល់ថ្ងៃដូច្នេះការរៀនរៀងយឺតបន្តិចហើយខ្ញុំជួយបង្រៀនលោកបានក្រែងលោកបន្តិចទៀតសៀវយោរៀបការលោកក៏ត្រូវជួយមើលសៀវយូជំនួសបើមិនចេះភាសាកាយវិការពិបាកនិយាយគ្នាណាបើពេលនេះមូស៊ុយនៅរួងសៀវយោគឺជាអ្នកបងខ្ញុំលើកមុនខ្ញុំបារម្ភខ្លាចលោកហាមសៀវយោរៀបការអរគុណដែលលោកយល់ចិនខ្ញុំមិនចំទាស់តែក៏មិនយល់ស្របដែរឬលោកមិនទុកចិត្តបងប្រុសខ្ញុំដឹងថាគេជាមនុស្សល្អហើយជឿថាសៀវយោច្បាស់ជាមានក្តីសុខតែគ្រួសារនាងព្រមទទួលសៀវយោធ្វើជាកូនប្រសារពិតដែរទេខ្ញុំធ្លាប់បានជួបអ្នកនៅទីនោះបើសិនជាសៀវយោទៅរស់នៅទីនោះគេពិបាកធ្វើខ្លួនខ្លាំងណាស់រឿងលើកមុនបងទី2និងម៉ាក់ទី3ខ្ញុំអាចធ្វើហួសហេតុមែនចំណែកលោកប៉ាក៏មិនដឹងរឿងទៅយល់ច្រឡំលើលោកម្នាក់ទៀតតែមិនបាច់បារម្ភរឿងសៀវយោទេបងធំស្រឡាញ់គេណាស់យ៉ាងណាក៏ត្រូវតែការពារគេដែរហើយចុះអ្នកផ្ទះរបស់នាងដឹងរឿងនេះហើយនៅពេលនេះមានតែបងទី2និងម៉ាក់ទី4ដែលដឹងតែបងធំរៀបផែនការទុកហើយសង្ឃឹមថាគ្មានបញ្ហាចុះខ្ញុំជឿថាប្រកាសជាគ្មានត្រូវហើយក្រែងថាទៅទិញអីវ៉ាន់ណាអញ្ចឹងខ្ញុំមិនរំខានទេលាសិនហើយពេលចេញវេនមិនមែនជាប៉ូលីសទេហៅខ្ញុំថាតាជឺក៏បានតាជឺខ្ញុំក៏មិនមែនឈ្មោះហេដែរខ្ញុំឈ្មោះហាយី
បងធំសេយោចេញមកហើយថែនបងធំមិនក៏មើលគេបែបនេះមិនខ្លាចខ្វះសុជីវធម៌ទេហ៎ ថ្ងៃនេះនាងស្អាតណាស់ បានន័យថាពីមុនគេមិនស្អាតមែនទេ បងមិនបានថាអញ្ចឹងទេពីមុនក៏ស្អាតដែរប៉ុន្តែថ្ងៃនេះស្អាតជាពិសេស កុំចំអន់អ្នកប្រុសធំទៀតអីប៉ុណ្ណឹងគាត់អៀនណាស់ទៅហើយ នៅហើយអ្នកប្រុសធំទៀតហ៎ហើយឈីសឿនឡជីង ឈីសើន វាត្រូវតែអញ្ចឹងអ្នកបងខ្ញុំទៅមើលជាងថតរូបត្រៀមរួចហើយណែ ថ្ងៃនេះនាងពិតជាស្អាតណាស់ទៅជួបលើកដំបូងគឺសំខាន់ណាស់ចាំឲ្យមកខ្ញុំពេញចិត្តនាងសិនចាំប្រាប់ប្រពន្ធឲ្យគាត់ដឹងរួចចាំឲ្យគាត់គិតខ្លួនឯង ធ្វើបែបនេះហៅថាបោកប្រាស់អន់ វាមិនដល់ថ្នាក់នឹងទេដើម្បីឲ្យបានរៀបការខ្ញុំត្រូវធ្វើគ្រប់យ៉ាង ម្ដាយគ្រប់រូបតែងចង់ឲ្យកូនខ្លួនឯងបានរៀបការជាមួយអ្នកដែលស័ក្តិសមខ្ញុំខ្លាចធ្វើឲ្យគាត់ខកបំណង ការជាមួយនារីដែលមានឋានៈស័ក្តិសមយ៉ាងដែលខ្ញុំមិនដែលបានស្រឡាញ់គេខ្ញុំក៏ត្រូវខកបំណងស៊ីយ៉ូនាងកុំបារម្ភអីបើមានបញ្ហាអ្វីខ្ញុំដោះស្រាយបានមានខ្ញុំនៅអ្នកណាក៏មិនអាចធ្វើបាបនាងដែរខ្ញុំមើលថែនាងនឹងការពារនាង ថ្ងៃនេះគិតយ៉ាងម៉េចទៅបបួលពួកយើងមកញ៉ាំបាយធម្មតាឯងក៏កតញ្ញូស្រាប់ហើយតែថ្ងៃនេះដូចមានអ្វីពិសេសមានអីចង់និយាយជាមួយពួកម៉ាក់មែនទេម៉ាក់ទី3ដឹងតាន់ទៀតហើយពួកយើងមិនហ៊ានលាក់បាំងទេ មានអីសំខាន់ទើបនិយាយនៅផ្ទះមិនបានហ៎ ម៉ាក់ទី3ខ្ញុំគិតថាមិនទៅមើលខ្លួនទេ ហ៎តែយើងណាត់ក្មួយរួចហើយគេចង់ជួបឯងមិននៅសុកស្រាប់តែប៉ុណ្ណឹ មែ ង ន ចឹង ហើយថ្ងៃមុនក៏តបយល់ព្រមសុកមិនក៏ឈប់ទៅកុំគិតថាប៉ាបាយហើយម៉ាក់មិនខឹងណា នេះម៉ាខ្ញុំដឹងថាម៉ាក់បារម្ភរឿងរៀបការខ្ញុំតែទុកចិត្តចុះខ្ញុំជួបអ្នកដែលខ្ញុំស្រឡាញ់ហើយ និយាយពិតអីកុំកុហកម៉ាក់ព្រោះតែមិនចង់ទៅមើលខ្លួនណាយល់ទេ អត់ទេខ្ញុំស្រឡាញ់ម្នាក់នេះពិតមែនខ្ញុំសូមរៀបការហើយគឺក៏បានយល់ព្រម អូដល់ថ្នាក់សំរៀបការហីកូននេះស្មានថាគ្មានសង្សារនៅសុកក៏ចង់រៀបការម៉ាក់មិនដឹងថាត្រូវត្រេកអរឬក៏បារម្ភជំនួសទេ ក្រែងម៉ាក់ចង់មានកូនប្រសាហេតុអីក៏ត្រូវបារម្ភនោះ មិនដែលឃើញមុខមិនស្គាល់ឈ្មោះមិនដឹងថាពេញចិត្តឬអត់ គាត់គួរឲ្យស្រឡាញ់ជឿថាម៉ាក់ឃើញហើយប្រកាសជាពេញចិត្តពិតដែរស្អាតជាងក្មួយយើងអន់មើលរូបទៅដឹងហើយនេះ មានរូបឲ្យមើល មិន ទេ ហើយ ម៉ាក់មើលចុះគឺឈ្មោះជាវសៀវជូយ៉ាងម៉េចដែរ មើលទៅក៏ស្អាតដែរស្អាតជាងក្មួយម៉ាក់ទី ស្រេចតែអ្នកមើលតែស្អាតតែម្យ៉ាងមិនគ្រប់ទេរកប្រពន្ធត្រូវមើលលើចរិតផងដែរ 3ត្រូវហើយចរិតគេយ៉ាងម៉េចដែរ នេះម៉ាក់ជឿភ្នែកខ្ញុំចុះគឺជាមនុស្សល្អ ប៉ុន្តែម៉ាក់គិតថាតាក់ទងគ្នាដល់ថ្នាក់នេះហើយមិនដែលនិយាយចាំបាច់លាក់បាំងធ្វើអី ព្រោះថាមិនទាន់ដល់ពេលខ្ញុំមិនចង់ឲ្យមានការធ្លាស់ធ្លាយទេម៉ាក់ ហើយជាកូនចៅអ្នកណាសេដ្ឋីតកូលអីម៉ាក់ធ្លាប់ស្គាល់ទេ គាត់ជាមិត្តរបស់ខ្ញុំ អូកូនមិនសូវមានមិត្តភ័ក្តិសង្ស័យមិត្តរៀននៅឋានៈប្រហាក់ប្រហែលគ្នាមែនទេ មិនមែនមិត្តរៀនទេគាត់មិនដែលរៀនពិតមែនតែអត្តចរិតល្អណាស់ធ្លាប់ធ្វើការនៅក្រុមហ៊ីម៉ាក់ទី4ជាមិត្តរបស់ម៉ាក់ទី4ដែរ ឯងចង់រៀបការជាមួយស្រីបំរើនៅក្រុមហ៊ី ម៉ាក់ក៏ប្រាប់ថាល្អហើយតើ ដំបងមិនទាន់ដឹងម៉ាក់ក៏ប្រាប់ថាល្អទៅ មិនថាចំណាគេគឺស៊ូយ៉ូដែលខ្ញុំមិនប្រាប់ម៉ាក់មុនព្រោះមិនចង់ឲ្យម៉ាក់មានអគតិជាមុន អ្នកបង
ស្ងប់អារម្មណ៍សិនទៅគ្រាន់តែមើលរូបមិននឹងដឹងទៅកុំអកតេអីខ្ញុំឈឺពោះទៅបន្ទប់ទឹកសិនទៅល្អជាងតោះឆាប់ទៅហាបងស្រីជីស៊ីយ៉ូជាឃាតករដែលឈីសិនទៅជួយឲ្យត្រូវប៉ូលីសបាញ់ធ្លាក់ទឹកនឹងហី មិនខុសទេខ្ញុំក៏ស៊ើបដឹងថាគេមានប្អូនស្រីធ្លាប់ធ្វើការនៅបនស្រីមិនចង់លក់ខ្លួនទើបខំអំដាតសម្រាប់ខ្លួន ហើយបានន័យថាលំបាកទាំងបងទាំងប្អូន យ៉ងតែជឿនឹងយាយគេមើលថែពីអ្នកនេះបានល្អណាស់ យ៉ងតាជឺឈ្មោះនេះដូចជាប្រហែលគឺប៉ូលីសដែលទៅផ្ទះយើងជេរហៅយីនោះអី គឺប៉ូលីសដែលប្រហិននឹងហីទោះល្អដូចទេពធីតាក៏ដោយតែវងត្រកូលមិនស័ក្តិសមនឹងត្រកូលយើងនៅឲ្យឆ្ងាយទៅល្អជាង លោកបងដឹងរឿងនេះហើយនៅគាត់ថាមិនខ្លះ មិនយល់ស្របតែក៏មិនថាអី គាត់ថាយ៉ាងម៉េចបានសូម្បីតួឯកហ៊ីក៏រៀបការជាមួយបានន័យថាគាត់មិនប្រកាន់ឋានៈទេ តួឯកហ៊ីបានធ្វើអ្នកស្រីទី4តើប្អូនស្រីឃាតករចង់ខ្ពស់ដែរអ្នកណាយល់ព្រមនោះ តែរឿងនេះនៅអាចកែប្រែតាន់ មានមធ្យោបាយហី មានដែរតែត្រូវឲ្យប្អូនទី4ជួយម្នាក់ទៀត ចូលមកអ្នកបងធំអ្នកបងទី3ក៏នៅដែរនាងដឹងយូរហើយនៅមែនទេថាឈីសឿនចង់រៀបការមែនហើយកាលនៅក្រុមហ៊ីខ្ញុំក៏ស្គាល់ស៊ីយ៉ូហើយគេជាមនុស្សល្អចូលចិត្តជួយអ្នកដទៃទោះឋានៈក្រីក្រតែក៏ចេះធ្វើការរកស៊ីអ្នកណាស្គាល់ក៏ថាគេជាមនុស្សល្អដែរប្អូនទី4យើងកំពុងនិយាយរឿងកូនប្រសាតកោចង់ត្រូវមកធ្វើជាចវាយស្រីបន្តមិនមែនជួលស្រីបំរើខ្ញុំដឹងហើយសុភាសិតមេឃមាសស្លឹកគុជរើសគូគឺត្រូវតែសមនឹងឋានៈដើម្បីឲ្យកូនចៅមានពូជពង្សល្អបំផុតវាជាតួនាទីប្រពន្ធដើមនាងយល់ដែរទេអ្នកបងធំខ្ញុំមិនបានប្រកែកបងទេគ្រាន់តែនិយាយការពិតលើលោកនេះមានសេដ្ឋីច្រើនណាស់ណាដែលចាប់ផ្ដើមពីចំណុច0ដែរការរើគោសំខាន់គឺលើអត្តចរិតត្រូវតែជាមនុស្សល្អអេ ប្អូនទី4និយាយត្រូវព្រោះគេក៏ចាប់ផ្ដើមពីចំណុច0អ្នកបងកុំខឹងអីប្អូនទី4ក៏កុំប្រកាន់ដែរព្រោះយើងកំពុងតែជួយគ្នាដោះស្រាយបញ្ហាមកអង្គុយចុះសិនទៅហើយចាំនិយាយគ្នាមកអង្គុយទៅអ្នកបងអាចប្រកាន់ខ្លះតែក៏មិនមែនមានគំនិតបុរាណប្អូនទី4យើងជាគ្រួសារតែមួយគួរតែជួយគ្នាត្រូវទេ មិនខុសទេ ស្រីដែលឈីសឿនស្រឡាញ់ជាមនុស្សល្អក៏ពិតមែនតែក្នុងនាមជាកូនប្រសាតកូចុងត្រូវតែគិតដល់មុខមាត់មិនអាចឲ្យអ្នកណាមកមើលស្រាលបានទើបអ្នកបងចង់បានអ្នកដែលមានឋានៈប្រហាក់ប្រហែលក៏មិនមែនជារឿងចម្លែកដែរហើយបញ្ហានេះយើងដោះស្រាយមិនបានទេយ៉ាងម៉េចគ្មានអីពិបាកទេឲ្យតែប្រពន្ធដើមពេញចិត្តអ្នកបងទៅបានហើយសៀវយោធ្វើប្រពន្ធទី2ក៏គ្មានបញ្ហាអីដែរណោះ ឈីសឿនច្បាស់ជាមិនព្រមទេព្រោះខ្ញុំដឹងថាឈីសឿនមិនព្រមទើបចង់ឲ្យនាងទៅនិយាយជាមួយនឹងសៀវយោបើគេយល់ព្រមឈីសឿនក៏ត្រូវតាមចិត្តឲ្យលោកលំសៀវយោធ្វើប្រពន្ធចង់ហីខ្ញុំនិយាយមិនបាននោះទេ ហេតុអីនិយាយមិនបានបើយើងសុទ្ធតែជាប្រពន្ធចង់ដូចគ្នា ប៉ុណ្ណឹងខ្ញុំក៏អនុគ្រោះហើយនាងកុំតវ៉ាទៀត ប្អូនទី4នាងធ្លាប់ឆ្លងកាត់មុនថែមទាំងចិត្តដិតជាមួយសៀវយោយ៉ាងណាក៏ជួយបន្តិចទៅកុំភ្លេចណាថាត្រូវធ្វើជាគ្នាពួកយើង ម៉ាទី4កំពុងគិតអី ហេតុអីក៏ដឹងថាប្រាកំណត់ ព្រោះពេលមានរឿងដែលត្រូវគិតខ្ញុំក៏មកហាខ្យល់នៅទីនេះដូចគ្នាដែរដើម្បីឲ្យខួរក្បាលស្រឡះហើយមិនជួបប៉ុន្មានក៏រកឃើញច្រកចេញ ឯងមានអ្វីត្រូវគិតទៀត ដែលខ្ញុំចង់រៀបការគិតថាអ្នកម៉ានឹងម៉ាទី3ចំទាស់តែពេលដែលពួកគាត់នៅស្ងៀមវាគួរឲ្យបារម្ភខ្លាំងជាងព្រោះមិនដឹងថាគាត់ចង់យ៉ាងម៉េចម៉ាទី4ដឹងរឿងនេះខ្លះទេម៉ាទី4ចិត្តដិតជាមួយនឹងសៀវយោអ្នកម៉ាប្រហែលជាសួរអ្វីខ្លះហើយកុំរំអីខ្ញុំគ្រាន់តែចង់ដឹងពីគំនិតគាត់ដើម្បីត្រៀមខ្លួនទប់ទល់ យើងកុំអាននិយាយពីរឿងសៀវយោ
និយាយពីរឿងខ្ញុំល្អជាងទោះលោកបងស្រឡាញ់ហើយតាមចិត្តខ្ញុំប៉ុណ្ណាការថ្មីរឿងក៏ច្រើនអ្នកបងធំជាមនុស្សគំនិតបុរាណពិបាកនឹងទទួលយកតួឯកហេតុដូចខ្ញុំណា ថ្ងៃក្រោយមកគាត់ក៏បានឃើញម៉ាទី4ស្រឡាញ់ប៉ាដោយស្មោះគាត់ក៏ព្រមទទួល អាចជាការបង្ខំចិត្តច្រើនជាងឬក៏ព្រោះតែខ្ញុំជាប្រពន្ធទី4មិនថាជាឋានៈឬអ្វីក៏សួរគាត់មិនបានទាំងអស់តែឯងគឺជាកូនប្រុសច្បងហើយជាទេយាទយកប្រពន្ធក៏ត្រូវតែយកចិត្តមករបស់ឯងដែរការរើកូនប្រសាត្រូវតែតឹងរឹងទេ ម៉ាទី4ខ្ញុំបងវិញអស់ហើយចង់និយាយពីអ្វីអញ្ចឹងចុះប្រាប់តាមត្រង់ល្អជាងថាម៉ានឹងជាអ្វីជាមួយនេះ ខ្ញុំចង់ប្រាប់ថាមិនមែនថាម៉ាឯងគ្មានហេតុផលគ្រាន់តែកំណត់ខ្លះកប់ជ្រៅទៅក្នុងចិត្តរបស់ឯងឬឯងធ្លាប់គិតខ្លះទេថាចង់អានឲ្យគាត់បន្តិច អ្វីដែលខ្ញុំសម្រេចចិត្តឲ្យនោះមិនព្រមដល់ថយចំណាច់ខាត កំពុងគិតអីឡើងភ្លឹង អ្នកបងខ្ញុំដឹងថាបងជាចិត្តផឹកតែផ្កាទៅកំងຕົកឲ្យបងទៅ ដឹងចិត្តខ្ញុំមែន ត្រូវហើយមីងសាយ៉ាងម៉េចហើយ អរគុណដែលបារម្ភប្រហែលថ្ងៃនេះធូរស្រាលច្រើនហើយ បើមីងសាជាហើយពេលណាទៅបងមកផ្ទះឬក៏មិនតន់គិតចង់ត្រឡប់ មិនមែនមិនចង់ទៅតែទៅវិញក៏គ្មានប្រយោជន៍លោកបងឈប់ខ្វល់នឹងខ្ញុំហើយខ្ញុំនៅទីណាក៏មិនសំខាន់ដែរ មានបញ្ហាបើមិននិយាយគ្នាតំណោះនឹងកាន់តែរាលដាល បញ្ហាមិនមែនកើតក្នុងមួយថ្ងៃពីរថ្ងៃវាជាចំណងដែលចង់គួរយូរហើយមិនអាចស្រ័យតែម្ខាងបាន អ្នកបងខ្ញុំសុំទោស មកសុំទោសខ្ញុំធ្វើអី ដែលខ្ញុំបានរៀបការដោយសារតែបានបងជួយតែព្រោះតែមានខ្ញុំតែប្របងធ្វើបង្ងើយដាក់បងធ្វើឲ្យបងត្រូវលំបាកខ្ញុំក៏ខ្លាចលបងគាត់ខឹងតែមិនហ៊ាននិយាយជំនួសខ្ញុំអត់បានការមេ នេះជាបញ្ហាផ្ទាល់ខ្លួនខ្ញុំមិនពាក់ព័ន្ធជាមួយនាងទេកុំគិតច្រើនអីខ្ញុំបែរជាបារម្ភនាងខ្លាំងជាង បារម្ភខ្ញុំអី មិញនេះពេលដែលចូលមកឃើញនាងអង្គុយស្មោះមានបញ្ហាមែនទេឬជាមួយលោកបង មិនមែនទេមិនពាក់ព័ន្ធនឹងគាត់តែអ្នកបងធំនឹងអ្នកបងទី3មកដាក់សម្ពាធឲ្យខ្ញុំមិនដឹងថាត្រូវធ្វើយ៉ាងម៉េច សាកនិយាយទៅក្រែងលោកខ្ញុំជួយបាន ខ្ញុំមិនចង់ឲ្យបងមកស្មុគជំនួស ការនិយាយប្រាប់អ្នកផ្សេងអាចជួយរំសាយបានច្រើន អញ្ជើញពិសាតែ ហើយយ៉ាមិញហុងមិនចាំបាច់គូសំទេហៅខ្ញុំថាយេហ៊ុយដោយពីមុនក៏បានដែរ ឥឡូវនេះមិនដូចមុនទេលោកជាថៅកែធំអ្នកណាហ៊ានហៅឈ្មោះលោកនោះ អឺស៊ីក៏ជាថៅកែដូចគ្នា ស៊ីមិនសូវដឹងអីទេឯងជួយមើលគេផងណា បាទមេដាយើងទើបតែបើកក្រុមហ៊ុនក៏មានអូដឺចូលមកគិតថាមិនយូរទេនឹងមានលុយសងវិញ មិនបាច់បញ្ញាប់ពេកទេ មែនហើយធ្វើចំនួនកំចិត្តក្តៅខ្លាំងពេកសំខាន់គឺត្រូវបុករឹសឲ្យរឹងមាំសិនទើបបានណាខ្ញុំក៏ដឹងថាមិនគួរបញ្ញាប់តែខ្ញុំចង់ចេញពីក្រុមហ៊ុនវ៉ាន់ហឹងឲ្យបានឆាប់ៗនេះដល់ពេលនោះខ្ញុំនឹងបានប្រាប់បងស្រីខ្ញុំឲ្យបានដឹងថាខ្ញុំបានក្លាយជាតកែគេហើយអូប៊ីភ្លេចទៅហើយខ្ញុំមានរបស់ផ្ញើមកពីសៀងហៃចាំថាចូលចិត្តញ៉ាំនំគុយហួរ អរគុណច្រើនហើយ ជានំដែលបងស្រីចូលចិត្តយៀនយ៉ាងម៉េចទៅហើយ សុខសប្បាយទេ មេដាសុខសប្បាយស្អីទៅបងស្រីចាំយូរហើយមិនទាន់ឃើញបងថ្លៃមកទទួលទៀត នេះជារឿងពួកគេឯងកុំចេះបានទេ ខ្ញុំមិនដឹងនិយាយជាមួយឈីសិនយ៉ាងម៉េចថាឲ្យសេយោធ្វើចំតែក៏មិនចាំអំពីអ្នកបងធំតែធ្វើឲ្យខ្ញុំគិតមិនចេញ មកសួរខ្ញុំក៏តបមិនត្រូវព្រោះយល់មុខអ្នកបងធំតែក៏មិនចង់ឲ្យឈីស៊ិនខកបំណងធ្វើឲ្យលំបាកទាំងសងខាង ជាការលំបាករបស់អ្នកស្រីដូចពួកយើង នាងធ្វើតួនាទីល្អហើយ
ពីមុនសៃហ្វុងហួងជាមនុស្សប្រកាន់ខ្លួនតែពេលនេះអ្នកស្រីទី4ចេះមើលទឹកមុខអ្នកផ្សេងធ្វើតួនាទីខ្លួនឯងយ៉ាងល្អតែត្រូវលំបាកបន្តិចហើយ ពេលរៀបការខ្ញុំបានធ្វើចិត្តទទួលរឿងនេះទៅហើយសំណាងដល់លោកបងស្រឡាញ់ខ្ញុំទៅអស់បារម្ភពិតមែនតែខ្ញុំបន្ថយភាពឆ្មាំងឆ្មៃពេលនេះសូមឲ្យតែអ្នកផ្ទះយើងរស់នៅស្ងប់ស្ងាត់ប៉ុណ្ណោះប៉ុណ្ណឹងក៏អស់ចិត្តហើយ បាននាងពេញចិត្តនឹងតំណែងនេះមិនឲ្យឈីសឿនយកប្រពន្ធចុង ខ្ញុំទទួលបានពិតមែនតែមិនចង់យកកំណត់ខ្លួនឯងទៅដាក់ឲ្យអ្នកផ្សេងនោះទេ ត្រូវហើយមនុស្សមានគំនិតផ្សេងគ្នាមិនមែនគ្រប់គ្នាគិតដូចខ្ញុំគិតថាស្នេហ៍ពិតមានតែមួយលើហើយខ្ញុំក៏មិនមែនប្រពន្ធតែម្នាក់របស់លោកបងដល់ពេលនេះក៏មិនទាន់ទម្លាប់នឹងការចែកប្តីជាមួយអ្នកផ្សេងក្នុងនាមប្រពន្ធចុងជួវ៉ាននាងប្រហែលធ្វើបានល្អជាងខ្ញុំជឿលើនាងហើយជឿលើឈីសឿនដែរថារឿងនេះត្រូវតែចប់យ៉ាងល្អ អូប្រនាងមកវិញហើយ បងស្រី មានដែរ មកវិញហើយហ៎ មិនក៏ធ្វើមុខប្លែកៗ អត់ទេ ហេតុអីឃើញខ្ញុំមកវិញក៏នាំគ្នាអង្គុយស្ងៀម គ្មានអីទេកុំគិតច្រើនអីយើងកំពុងតែនិយាយឲ្យមេដាផ្ដាច់អាភិន មែនហើយធម្មតាថ្មនេះត្រូវគេងជក់ហើយ យៀនឯងនិយាយត្រូវរបស់បែបនេះផ្ដាច់បានក៏កាន់តែល្អដើម្បីបានឃើញកូនប្រុសមានអនាគតល្អនឹងគេ មេដាផ្ដាច់អាភិនដើម្បីខ្ញុំនឹងខំធ្វើការដើម្បីមេដាហើយនឹងបងស្រី យូរទៅកាន់តែសម្ដីផ្អែមហើយ មិនមែនផ្អែមតែសម្ដីទេថែមតែគិតដល់បងថែមទៀតមិញហុង ចា យករបស់ផ្ញើមក ចាចា មានមិត្តភក្តិម្នាក់ទិញនំគួយហួរពីសៀងហៃមកផ្ញើបងស្រី មិត្តម្នាក់ណាមិនក៏យល់ចិត្តម្លេះដឹងថាបងចូលចិត្តនំគុយហួរ ព្រោះគេទៅប្រាប់ឲ្យមិត្តដឹងនឹងណា នំមកដល់ហើយ មិត្តម្នាក់នេះត្រកូលឈីហ៎គេមកទីនេះហ៎ ហេតុអីក៏បងដឹង ចូលមកក៏ឃើញទឹកមុខចម្លែកច្បាស់ជាមានរឿងអ្វីលាក់បាំងហើយអ្នកដែលដឹងថាបងចូលចិត្តញ៉ាំនំគុយហួរមានតែគេម្នាក់គុណ ឯងស្គាល់គេច្បាស់យ៉ាងនេះអ្នកណាអាចលាក់បាំងបាន មេដាធ្លាប់ស្អប់គេតែ ហើយសុភាសិតពោលថាឈើដួលកន្លងបានតែមនុស្សដួលហាមកន្លងមិនស្មានថាអ្នកអូសឆៃកែវមកវិញក៏ខ្លាយជាថៅកែធំពីមុនបើកុំតែយើងរៀបរៀងពួកឯងកុំអីឯងមានក្តីសុខជាមួយគេទៅហើយមកពីយើងមិនល្អធ្វើឲ្យឯងត្រូវបាត់បង់មនុស្សល្អទៅត្រូវមកកើតទុកនៅពេលនេះយៀនឯងនៅខាងអនលើកទោសឲ្យយើងបានទេ ខ្ញុំហៅមេដាហើយមេដាជាម្ដាយមួយជីវិតយើងជាម្ដាយកូនគ្នាកុំគិតច្រើនអី ទោះមេដាមិនប្រាប់ខ្ញុំក៏ដឹងដែរថាបងព្រមរៀបការជាមួយបងថ្លៃព្រោះចង់ឲ្យពួកយើងបានសនុកចុះបើឲ្យរើសបានម្ដងទៀតនោះ រើសអ្វីទៅ គឺរើសផ្លូវដែលឯងចង់ដើរពេលនេះឈីយើហ៊ុយនៅមិនទាន់រៀបការប្រហែលគិតថាគេគិតយ៉ាងម៉េចជាមួយឯង គាត់ជាមនុស្សល្អហើយស្រឡាញ់តែបងម្នាក់គត់មិនសាវ៉ាដូចជាបងថ្លៃទេ បងមិនបានត្រូវចាប់បង្ខំឲ្យរៀបការតាមពិតបងស្រឡាញ់ជួវ៉ានថ្ងៃក្រោយកុំនិយាយរឿងនេះទៀតអីបងដឹងថាអ្វីល្អចំពោះខ្លួនឯងបំផុត ចង់ដើរផ្លូវមួយណាឯងគិតដោយខ្លួនឯងចុះឲ្យតែមានក្តីសុខបានហើយ ខ្ញុំអរគុណហើយ អបអរសាទរ អរគុណណាស់ មិនស្មានថាយើងខ្លាចជាគ្រួសារតែមួយជីវិតពិតជាដូចឆាលខោនមែនសុទ្ធតែស្មានមិនដល់ដូចគ្នានឹងខ្ញុំគិតថាជាតិនេះឧទ្ទិសខ្លួនឲ្យការសម្ដែងស្មានមិនដល់ថាខ្លាចជាអ្នកស្រីទី4ទៅវិញ តែក្នុងផ្នែកខ្ញុំអ្នកស្រីជាមនុស្សអស្ចារ្យណាស់ ចាំបាននាងធ្លាប់សួរថាខ្ញុំខូចចិត្តទេសោកស្ដាយឬអត់ ខ្ញុំស្ញប់ស្ញែងអ្នកស្រីព្រមលះបង់ដើម្បីស្នេហា មិនមែនអស្ចារ្យទេគ្រាន់តែគិតថាស្នេហានឹងការងារមួយណាសំខាន់ជាង
ហើយដឹងច្បាស់ថាជីវិតគូពួកយើងមិនមែនមានតែពេលនេះខ្ញុំត្រូវគិតដល់អារម្មណ៍របស់មនុស្សនៅក្នុងផ្ទះមិនចង់ឲ្យអ្នកណាខូចចិត្តទៀតនោះទេ អ្នកស្រីចង់ជំទាស់រឿងខ្ញុំមែនទេខ្ញុំជាអ្នកក្រតូចទាបមិនស័ក្តិសមទេ សេយូក៏មើលស្រាលខ្លួនឯងអីនាងគឺជាគូក្រុងដែលឈិនស៊ិនរើសយកហើយមានចំណុចល្អច្រើនដែលគួរឲ្យសរសើរកុំគិតថាខ្លួនឯងតូចទាបដល់បាត់បង់មនុស្សល្អទៅមិនអញ្ចឹងនាងនឹងស្ដាយក្រោយអស់មួយជីវិត ហើយឲ្យធ្វើយ៉ាងម៉េចទើបគាត់ព្រមទទួលយកខ្ញុំ តាមពិតរឿងនេះនៅមានច្រកចេញស្ថិតនៅលើនាងថាព្រមអំក្បាលឲ្យដែរទេ ឲ្យអោនក្បាលយ៉ាងម៉េចទៅ មានដូចជានាងព្រមលះបង់ដំណើរអ្នកស្រីចង់ឬក៏អត់ ខ្ញុំមិនយល់សម្ដីអ្នកស្រីទេ ខ្ញុំបានន័យថាមិនបានធ្វើប្រពន្ធដើមតែធ្វើជាប្រពន្ធចឹងហើយដែលត្រូវជាម្ដាយគេមែនទេកុំបារម្ភអីបាននាងមិនប្រកាន់ឋានៈគាត់ក៏មិនជំទាស់ដែរ តែមិនទាន់បាននិយាយជាមួយអ្នកប្រធំគាត់អាចមិនព្រមក៏ថាបាន បាននាងទទួលបានគេក៏មិនបដិសេធដែរ បានន័យថាធ្វើមុននិយាយមែនទេ ម៉ាទី ឈីស៊ិនហេតុអីបាននៅផ្ទះ 4 ហើយស៊ីយ៉ូម៉ាទីនេះ អ្នកស្រីទី4នាំខ្ញុំមកជួបម៉ាក់លោក ម៉ាទី 4 មានអ្វីលាក់បាំងខ្ញុំទេ អ្នកបងថាមិនជំទាស់សេយូតែមានលក្ខខណ្ឌហាមធ្វើប្រពន្ធដើមឲ្យធ្វើប្រពន្ធចឹងហើយសេយូក៏យល់ព្រម ពិតមែនទេ បានរៀបការជាមួយលោកគាត់សំណាងល្អណាស់ហើយរឿងឋានៈមិនសំខាន់ទេ តែខ្ញុំមានប្រពន្ធតែម្នាក់គត់ហើយប្រពន្ធម្នាក់នេះត្រូវតែជួយស៊ីយ៉ូម៉ាទី 4 ម៉ាគឺជាមនុស្សមានហេតុផលហើយដែលក៏ព្រមជួយម៉ាខ្ញុំប្រឆាំងរឿងមានប្រពន្ធច្រើនដងខ្ញុំមិនមែនជាប៉ាចំណែកស៊ីយ៉ូក៏មិនមែនជាអ្នកដែរ កុំបន្ទោសអ្នកស្រីទី4អីខ្ញុំគិតច្បាស់ហើយមិនប្រកាន់ទេ តែខ្ញុំប្រកាន់ខ្ញុំធ្លាប់ប្រាប់ហើយមិនឲ្យនឹងល្បាតទៀតទេបានថ្ងៃនេះខ្ញុំទៅនិយាយជាមួយម៉ាអាចដាច់ស្រេច 亂世目光，不出一息到訪，將愛活埋活葬，告別時仍綻放，年月如火，還是會因你着過，以一生精力去記得完美狀況，要做錯。也為你去出錯，有時間去消磨，跟你共同度過，像結識的最初。有時情可到老，有時離開會更好，憾事不必細數。只願今生跌倒。